ចូលរួមសហការដោយបុរីពេញហួតធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យMong
ពិតជាបារម្ភពីអ្នកជំងឺរបស់អូនដែលនៅឯកោះកុងមែនទែនអូនកុំគិតច្រើនបើសិនថ្ងៃណាមួយយើងមានឱកាសយើងបានទៅទីនោះម្ដងទៀតតោះវាជួបតែវិញគាត់បានបើត្រឡប់ទៅផ្ទះរបស់គាត់នោះអីគ្មានទីណាកន្លែងណាដែលមានក្តីសុខស្មានផ្ទះរបស់ពួកគេទេដូចជារូបបងតែងតែនៅបងបងទៅពេលនេះព្រមទាំងប្រនំដែលពីអ្នកដែលបានសាងជាមួយគ្នាអីគ្មានទីណាដែលមានក្តីសុខដូចផ្ទះរបស់យើងទេមែនទេអូនទីឋាននៃសុភមង្គលរបស់ពួកយើងពីរនាក់គឺនៅផ្ទះនេះហើយជុំរងមេដូប្រោថ្លៃគ្មានអ្វីប្រៀបបានមកគឺជាបរងហ៊ានលះបង់ទាំងអង្គដើម្បីរូបស្រីសាងជីវិតI'm here
ថា